PBOC ដែលជាធនាគារកណ្ដាលរបស់ប្រទេសចិនបានរាយការណ៍ថាខ្លួនបានទិញមាស15តោននៅខែមិថុនាប៉ុន្តែទិន្នន័យទីផ្សារ OTC នៅទីក្រុងឡុងបង្ហាញថាការទិញជាក់ស្ដែងអាចមានរហូតដល់ទៅ40តោនចង់ដឹងថាតើព័ត៌មាននេះមានន័យយ៉ាងណាវិញយើងទៅតាមតានទាំងអស់គ្នាចង់បានការប្រសានិងការបង្រៀនទិញលក់ហាងឆេងមាសជាមួយនឹងអ្នកជំនាញដែលមានបទពិសោធន៍ជាច្រើនឆ្នាំលោកអ្នកអាចតាក់ទងតាមរយៈលេខ Telegram ខាងក្រោមនេះបានការរកឃើញនេះកើតឡើងនៅពេលដែលការកាន់កាប់បានបំណុលរដ្ឋាភិបាលសហរដ្ឋអាមេរិក US Treasury របស់ចិនបានធ្លាក់ចុះដល់កម្រិតទាបបំផុតចាប់តាំងពីឆ្នាំ2008សម្រាប់ខែឧសភាក៏មានភាពខុសគ្នាដូចគ្នាដោយទិន្នន័យទីផ្សារ OTC បង្ហាញថាចិនបានទិញមាសប្រហែល48តោនខណៈទិន្នន័យផ្លូវការបង្ហាញត្រឹមតែ10តោនតែប៉ុណ្ណោះទិន្នន័យផ្លូវការអាចមិនបង្ហាញការទិញមាសពិតប្រាកដទេទិន្នន័យរបស់ Goldman Sachs បង្ហាញពីគម្លាតដ៏ធំរវាងចំនួនមាសដែលចិនបានរាយការណ៍ជាផ្លូវការនិងចំនួនដែលអាចជាការទិញជាក់ស្ដែងមានន័យថានៅក្នុងខែឧសភានិងខែមិថុនាការទិញមាសតាមទីផ្សារ OTC តែមួយអាចមានសរុបប្រហែល88តោនដែលច្រើនជាងចំនួនមាសដែលចិនបានរាយការណ៍ជាផ្លូវការសម្រាប់ឆ្នាំនេះរហូតដល់ពេលនោះទោះជាយ៉ាងណាទិន្នន័យផ្លូវការក៏នៅតែបង្ហាញថាចិនកំពុងបន្តបង្កើនការកាន់កាប់មាសនៅខែកក្កដា PBOC បានបន្ថែមមាសចំនួន20តោនដែលជាការទិញប្រចាំខែច្រើនបំផុតចាប់តាំងពីខែតុលាឆ្នាំ2023បច្ចុប្បន្នទុនបម្រុងមាសផ្លូវការរបស់ប្រទេសចិនបានកើនឡើងដល់កម្រិតកំណត់ត្រា2366តោនហើយនេះគឺជាការកើនឡើងជាប់ៗគ្នារយៈពេល21ខែជាមួយនឹងការបង្កើនការកាន់កាប់មាសចិនកាត់បន្ថយការកាន់កាប់បំណុលអាមេរិកតាមរយៈ US Treasury ខណៈសកម្មភាពទីផ្សារមាសបានកើនឡើងការកាន់កាប់ US Treasury របស់ចិនបានធ្លាក់ចុះមកនៅត្រឹម633.4 ពាន់លានដុល្លារនៅក្នុងខែមិថុនាដែលជាកម្រិតទាបបំផុតចាប់តាំងពីឆ្នាំ2008នេះបង្ហាញថាចិនកំពុងព្យាយាមធ្វើពិពិធកម្មទុនបម្រុងរបស់ខ្លួនដោយបន្ថយការពឹងផ្អែកលើបំណុលរដ្ឋាភិបាលអាមេរិកនិងការបង្កើនការកាន់កាប់ទ្រព្យសកម្មដូចជាមាសនៅក្នុងទីផ្សារមាសរបស់ចិនក៏មានសញ្ញានៃតម្រូវការកើនឡើងផងដែរការជួញដូរនៅលើផ្សារហ៊ុន Shanghai Futures Exchange បានកើនឡើងជិត40,000 ឡតនៅក្នុងសប្តាហ៍នេះដែលជាកម្រិតខ្ពស់បំផុតចាប់តាំងពីខែកញ្ញាឆ្នាំ2025លោកយុនមុនថេងភ្នាក់ងារឈ្មោះជើងសារនៃក្រុមហ៊ុន BFX Capital បានឲ្យដឹងថាការកើនឡើងនេះបង្ហាញថាវិនិយោគិនចិនកំពុងត្រឡប់មកចាប់អារម្មណ៍លើទីផ្សារមាសយ៉ាងខ្លាំងឡើងវិញដោយការរួមបញ្ចូលគ្នារវាងការទិញមាសរបស់ធនាគារកណ្ដាលការទិញមាសតាមទីផ្សារ OTC និងការកើនឡើងនៃសកម្មភាពទិញមាសនៅក្នុងទីផ្សារ Future នៅចិនដែលនេះបង្ហាញថាតម្រូវការមាសពីប្រទេសចិននៅតែមានភាពរឹងមាំដែលកត្តានេះនឹងជាផ្នែកមួយដ៏សំខាន់ជំរុញឲ្យតម្លៃមាសឡើងថ្លៃបន្តជាពិសេសនោះក្នុងរយៈពេលវែងចំណុចសំខាន់គឺប្រសិនបើការប៉ាន់ស្មានរបស់ Goldman Sachs នៅមានភាពត្រឹមត្រូវហើយចិនពិតជាបានទិញមាសច្រើនជាងចំនួនដែលបានរាយការណ៍ជាផ្លូវការនោះវាអាចជាកត្តាសំខាន់មួយដែលគាំទ្រតម្លៃមាសក្នុងរយៈពេលវែង